អានេះខ្ញុំផ្ដិតរួចហើយហ្នឹងអានេះនេះខ្ញុំផ្ដិតរួចហើយអានេះនេះឥឡូវខ្ញុំផ្ញើឲ្យពូឡើងឯងពូចាំផ្ញើឲ្យគេទៅហើយពូឯងយឺមមកគេច្បាស់លាស់ទៀតបើអត់ច្បាស់ទេជ្រលះជ្រលទៅហ្មងពូពូឯងយឺមមកគេច្បាស់ទៅនេះស្អប់ហើយប្រកាត់មើលអានតែប្រកាត់ប្រកាត់និយាយតែប្រកាត់អានោះលឹងជាងគេអាដុំតតូនអាដុំតតូនឡើងខ្លាំងមែនតែធំវារឿងស្ពឹកបន្តិច